ែរប៉ុន្តែជារបងពីកម្មវិធីសូមជួយលោកអ្នកតាមដានចាសនានៅការអញ្ជើញមកដល់ចារបស់នាយករដ្ឋមន្ត្រីវៀតណាមចាគឺអាយដាមងៀនសុនហ្វុកចាដែលបានដឹកនាំគណៈប្រតិភូមកដល់កម្ពុជាសិនចាប្រិមត្តនជនជាទីគោរពនៅពេលនេះខ្ញុំបាទកិនច័ន្ទពុទ្ធិកំពុងមានវត្តមាននៅក្នុងបរិវេណអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដែលជាទីចំណតនៃយន្តហោះរបស់អាយដាមកវៀនសុនហ្វុកនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងគណៈប្រតិភូដែលនឹងត្រូវមកធ្វើទស្សនកិច្ចរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី24ថ្ងៃទី25និងថ្ងៃទី26ខែមេសានេះដោយតបតាមការអញ្ជើញរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយសម្រាប់ការចោះចតនៅយន្តហោះរបស់អាយដាមវៀនសុនហុកនិងគណៈប្រតិភូវៀតណាមគឺបានចោះចតដល់ពលានយន្តហោះភ្នំពេញនៅម៉ោងប្រមាណជា 3:15 នាទីរសៀលនេះហើយភាគីខាងកម្ពុជាឃើញមានការចូលរួមទទួលបដិសណ្ឋារកិច្ចពីសំណាក់អាយដាមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងគណៈប្រតិភូនានាផងទៀតផងដែរសូមបញ្ជាក់ដឹងផងដែរថាបើយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានឲ្យដឹងថាក្នុងឱកាសដំណើរទស្សនកិច្ចរបស់អាយដាមវៀនសុនហ្វុកនឹងចូលក្រាបបង្គំគោព្រះករុណាព្រះបាទសម្តេចព្រះបរមនាថរដំសេហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅព្រះបរមរាជវាំងអាយដាមវៀនសុនហ្វុកក៏នឹងចូលជួបសម្តេចការគួសមដាច់ដោយឡែកពីគ្នាជាមួយនឹងសម្តេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានិងសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាហើយនឹងជួបពិភាក្សាទ្វេភាគីជាមួយនឹងសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផងដែរក្រៅពីនេះអាយដាមវៀនសុនហ្វុកនឹងចូលថ្វាយបង្គំសម្តេចអគ្គមហាសង្ឃរាជាធិបតីទេពវង្សសម្តេចព្រះមហាសង្ឃរាជនៃគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងដំណើរទស្សនកិច្ចនេះផងដែរនាយករដ្ឋមន្ត្រីប្រទេសទាំងពីរចូលរួមសម្ពោធនៅស្ពានជ្រៃធំនៃខេត្តកណ្ដាលនិងនៅខេត្តឧដាយតបជាប់ទៅខេត្តអានយ៉ានៃប្រទេសវៀតណាមនៅថ្ងៃទី24ខែមេសាឆ្នាំ2017នេះផងដែរហើយចំពោះដំណើរទស្សនកិច្ចនៃប្រតិភូវៀតណាមនេះដែរក្រុមការងារ CNC ព័ត៌មានរបស់យើងក៏នឹងតាមដិតយកនៅចំនួនផ្សេងៗក៏ដូចជាដំណើរការនៃទស្សនកិច្ចរយៈពេល3ថ្ងៃរបស់ប្រតិភូវៀតណាមដែលដឹកនាំដោយអាដាមវៀនសុនហ្វុកនាយករដ្ឋមន្ត្រីវៀតណាមនេះផងដែរខ្ញុំបាទកិនច័ន្ទពុទ្ធិធ្វើស្ដីរាយការណ៍ពីបរិវេណអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៃរាជធានីភ្នំពេញបាទអរគុណលោកពុទ្ធិបាទទស្សនិកជនហើយនៅក្នុងថ្ងៃនេះផងដែរ